ប្រឆាំងផ្កាប់មុខមួយចំនួនតាំងខ្លួនឯងជានិកជាតតៃបែរជាចង់បិទសិតគេមិនឲ្យគេចង់ជួបនេះជួបនោះវាទៅជាអញ្ចឹងបងប្អូនបើដឹងជាគេអ្នកជាតតៃយ៉ាងម៉េចអ្នកជាតិនិយមម៉េចតាំងខ្លួនឯងសារអ្នកជាតិនិយមសារអ្នកជាតតៃក៏ប៉ុន្តែគាត់ថាគេនឹងទៅជួបនេះជួបនោះអត់បានអានឹងសិទ្ធសេរីភាពផងគាត់ជ្រើសរើសគាត់ចង់ជ្រើសរើសទៅទីណាទៅជួបអ្នកណាអានឹងអ្វីក៏ដោយដែលអាចគាត់ធ្វើទៅបានឬមួយពួកក្រុមឯងទាំងអស់គ្នាជាអ្នកចំណាយគាត់តែឃើញវាចំណាយណាមិញហ្នឹងសិទ្ធិនេះជាអ្នកប្រជាតបតៃតែខ្លួនឯងផ្ដាច់ការសុទ្ធសាតហ្មងសួរតាអ្នកណាគេទៅជួបអ្នកណាគាត់អត់បានទេសារគេនឹងចេះសារគេនឹងចោះចឹងទៅបងប្អូនគិតមើលបាទអាហ្នឹងនិយាយតាធំលោកប្អូនសានសុជាផងនាំគ្រារិះគន់អូសិទ្ធិលោកនឹងចេះលោកនឹងចោះឯណានេះអានឹងជាសិទ្ធិសេរីភាពរបស់គាត់គាត់ជ្រើសរើសយូរនេះណាគាត់ជ្រើសរើសទៅណាអានឹងជារឿងសិទ្ធិផងគាត់តើហើយមិញនេះឯងចង់បិទសិទ្ធិផងគាត់ហ្មងសិទ្ធិនេះឯងសារតាំងខ្លួនឯងជាតបតៃហ៎ណាគឺមិនស្អីអាកបៃបាទអាកបៃព្រៃអារុំកតោបលឿងវាជាចោលវាបាយទៅជាថាលោកអូនសុជានឹងទៅឯណាទៅអានេះសពគ្រប់ហ្មងវាអត់មានអីនិយាយអានេះវាដើរយោរឿងគេយោតែនិយាយរឿងសិទ្ធិបុគ្គលផងគេសោះគេចង់ធ្វើអីធ្វើទៅអាហ្នឹងជារឿងសិទ្ធិសេរីភាពផងគេគេចង់ទៅជួបអ្នកណាឬក៏ចង់រស់នៅជាមួយអ្នកណាអាហ្នឹងរឿងផងគេតាវាមានប៉ះពាល់ក្បាលពួកឯងឯងស្រេចតែពួកគាត់ទៅគាត់ចង់ជ្រើសរើសទៅណាគាត់ចង់មកលេងប្រទេសកម្ពុជាមកលេងបានមកមិនដូចពួកឯងណាពួកឯងស្អាប់ក្រុមវោះដីដើរហ្នឹងបាទហ្នឹងហើយពួកវាចំណែន